អង្គការសង្គមស៊ីវិលថ្កោលទោសការសម្លាប់សកម្មជនគណបកប្រឆាំងគណបកភ្លើងទៀនធ្វើសមាជដាក់ចេញយុទ្ធសាស្ត្រផ្សះផ្សាជាតិរដ្ឋាភិបាលច្រានចោលក្តីកង្វល់របស់អ្នកជំនាញសិទ្ធិមនុស្សជុំវិញការរុះរើផ្ទះបណ្ដែតទឹកសេចក្តីរាយការណ៍អំពីអ្នកជំងឺ COVID-19 ចំនួន5អ្នកទៀតស្លាប់នៅថ្ងៃនេះរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលថ្កោលទោសចំពោះការសម្លាប់សកម្មជនគណៈបកសង្គ្រោះជាតិលោកស៊ិនខុនរួមទាំងសកម្មភាពវាយប្រហារលើសមាជិកគណៈបកប្រឆាំងនិងអ្នកការពារសិទ្ធិមនុស្សដទៃទៀតជួពួកគេទុកចាត់ទុកការយាយីឥតស្រាកស្រាននឹងការសម្លាប់សកម្មជនទាំងនោះគឺជាការរំលោភបំពានលើមូលដ្ឋានលទ្ធិប្រជាធិបតេយ្យដែលប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពប្រទេសនិងតំបន់ចាប់ពីរដ្ឋធានី Washington លោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលចំនួន17ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមគ្នាថ្កោលទោសចំពោះការសម្លាប់សកម្មជនគណបកប្រឆាំងលោកស៊ិនខុនដែលតែងតែរិះគន់ទង្វើខុសឆ្គងរបស់រដ្ឋាភិបាលលោកហ៊ុនសែននិងចូលរួមតវ៉ារោគយុទ្ធធម៌សង្គមជាដើមសកម្មភាពទាំងនោះត្រូវសង្គមស៊ីវិលចាត់ទុកថាជាការអនុវត្តសិទ្ធិប្រជាពលរដ្ឋនិងសិទ្ធិនយោបាយរបស់ខ្លួនហើយធានាដោយគោលការណ៍សិទ្ធិមនុស្សអន្តរជាតិដែលកម្ពុជាបានផ្ដល់សច្ចាប័នក្រុមអង្គការសង្គមស៊ីវិលដដែលលើកឡើងថាការសម្លាប់សកម្មជនគណបកប្រឆាំងលោកស៊ិនខុននេះទំនងក្រោមហេតុផលនយោបាយដែលរដ្ឋាភិបាលកម្ពុជាត្រូវតែស្វែងរកឃាតករឬជនដែលដល់យកមកផ្ដន្ទាទោសតាមច្បាប់សង្គមស៊ីវិលជំរុញឲ្យសហគមន៍អន្តរជាតិថ្កោលទោសនិងទាមទារឲ្យអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាស្នើឲ្យមានការស៊ើបអង្កេតដោយឯករាជ្យលើការវាយប្រហារលើលោកស៊ិនខុនកាលពីថ្ងៃទី12ខែឧសភានិងការសម្លាប់កាលពីថ្ងៃទី21ខែវិច្ឆិកាក្រុមអង្គការដែលចូលរួមធ្វើសេចក្តីថ្លែងការណ៍នេះមានដូចជាអង្គការសុខភាពស្ត្រីកម្ពុជាហៅថា CWHO វិទ្យាស្ថានព្រំដែនកម្ពុជាសមាគមខ្មែរអូស្ត្រាលីសាជីវកម្មនិងអង្គការសមាគមមួយចំនួនទៀតដែលមកពីសហរដ្ឋអាមេរិកកាណាដានិងប្រទេសអូស្ត្រាលីជាដើមឆ្លើយតបនឹងរឿងនេះប្រធានអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថាការលើកឡើងរបស់ក្រុមអង្គការសង្គមស៊ីវិលទាំងនោះมันអាចទទួលយកបានឡើយព្រោះពួកគេมันមានភ័ស្តុតាងនឹងដាក់កំហុសលើរដ្ឋាភិបាលហើយយកករណីនេះធ្វើជារឿងនយោបាយលោកអះអាងថាកម្ពុជាគឺជាប្រទេសមានអធិបតេយ្យភាពត្រឹមត្រូវដោយมันអាចបង្កើតក្រុមស៊ើបអង្កេតជុំវិញឃាតកម្មលើសកម្មជនគណបកប្រឆាំងតបតាមសំណើនេះបានទេលោកជំរុញឲ្យអង្គការសង្គមស៊ីវិលនិងអ្នកពាក់ព័ន្ធសហការជាមួយនឹងសមត្ថកិច្ចនិងដាក់ភ័ស្តុតាងទៅតុលាការវិញនឹងវាជាបរិយាកាសឆៃមួយដែលដិតដាមដែលជាប់នៅក្នុងឯខួរក្បាលឬការគិតរបស់អង្គការទាំងនោះឲ្យតែវៃៗកាត់ឡើងគឺដាក់កំហុសមកលើរាជរដ្ឋាភិបាលនឹងរឿងហ្នឹងគឺវាពិបាកនៅទទួលណាស់ហើយនៅក្នុងរបបស៊ីវិល័យគេអង្គហេតុហ្នឹងគេមើលច្បាស់មិនមែនគ្រាន់តែសិទ្ធិសមាជិករបស់គាត់ហ្នឹងថាប់ឬតែមានគ្រោះថ្នាក់គឺកាត់ឡើងដោយសារនយោបាយទេលោកស៊ិនខុនអាយុ31ឆ្នាំគឺជាយុវជនគណបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីនៅមានជីវិតលោកតែងតែបញ្ចេញមតិរិះគន់រដ្ឋាភិបាលនិងភាពអយុត្តិធម៌សង្គមលើបណ្ដាញសង្គម Facebook ជាហូរហែរហូតដល់ត្រូវបានគេគំរាមកំហែងនិងវាយឲ្យរបួសធ្ងន់ធ្ងររួចម្ដងមកហើយទោះជារងការវាយដំយ៉ាងណាក្ដីលោកនៅតែរក្សាជំហរនយោបាយគ្រប់គ្រងគណបកសង្គ្រោះជាតិបញ្ចេញមតិរិះគន់បញ្ហានានានឹងចូលរួមទៀមទាឲ្យមានយុទ្ធធរសង្គមដដែលក្រោយមកលោកស៊ិនខុនត្រូវបានជន់មិនស្គាល់មុខកាប់ត្រូវជាច្រើនកំបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមផ្លូវស្លាប់នៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលថ្ងៃទី21ខែវិច្ឆិកាកាលពីពេលថ្មីៗនេះជន់សង្ស័យម្នាក់ឈ្មោះសៀងឆរតបានអះអាងថារូបគេបានកាប់លោកស៊ិនខុនមកពីបញ្ហាគំនុំផ្ទាល់ខ្លួនប៉ុន្តែចម្លើយសារភាពរបស់ជនសង្ស័យនោះត្រូវបានពលរដ្ឋនិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនរិះគន់និងសង្ស័យថាជាឆាកល្ខោនព្រោះពួកគាត់យល់ថាករណីនេះពាក់ព័ន្ធនឹងរឿងនយោបាយព្រោះលោកស៊ិនខុន
ជាមនុស្សស្លូតបូតចូលចិត្តធ្វើការងារសង្គមនិងមិនធ្លាប់មានគំនុំជាមួយអ្នកណាឡើយបងស្រីបង្កើតរបស់យុវជនគណៈបកប្រឆាំងលោកសិនខុនគឺលោកស្រីសិនយុនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី27វិច្ឆិកាថារហូតមកទល់នឹងពេលនេះក្រុមគ្រួសាររបស់លោកស្រីមិនទាន់ទទួលដំណឹងពាក់ព័ន្ធទៅនឹងលទ្ធផលស្រាវជ្រាវឬស៊ើបអង្កេតពីសំណាក់សមត្ថកិច្ចនៅឡើយទេបងស្រីជនរងគ្រោះរូបនេះបញ្ជាក់ថាលោកស្រីមិនរំពឹងថាអាជ្ញាធរផ្ដល់យុត្តិធម៌ដល់ប្អូនប្រុសរបស់គាត់នោះឡើយលោកស្រីយល់ថាមានតែការស៊ើបអង្កេតដោយឯករាជ្យតាមការលើកឡើងរបស់អង្គការសង្គមស៊ីវិលនោះទេទើបប្អូនប្រុសរបស់លោកស្រីទទួលបានយុត្តិធម៌ពិតប្រាកដតោះស្ដាយតាអូនអូនអើយចាំចាំជីវិតបងថាំទៅសិនតែហ្នឹងធ្វើម៉េចអូនហើយបងក្របើហើយចាប់ទុកថាជាមុខអូនហើយស្អីយើងធ្វើម៉េចលាត់ខ្លួនយើងវាអត់ណាហ្នឹងចឹងហើយអូនបងឲ្យខំហ្នឹងទៅសង្កេតជុំវិញរឿងនេះអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីប្រាប់ថាលោកមិនមានសិទ្ធិបកស្រាយពាក់ព័ន្ធនឹងសំណុំរឿងឃាតកម្មលើសកម្មជនគណៈបកប្រឆាំងនោះទេដោយលោកអះអាងថាវាគឺជារឿងសម្ងាត់និងស្ថិតនៅក្នុងដំណាក់កាលករណីស៊ើបអង្កេតនៅឡើយហើយលោករុញឲ្យទៅសួរស្ថាប័នអាយកាវិញលោកបន្តថាបើក្រុមគូសាចង់ដឹងពីដំណើរការរឿងនេះពួកគេគួរទៅពឹងពាក់មេធាវីដើម្បីសាកសួរទៅតុលាការខ្ញុំនាំពាក្យត្រឹមតែអាវុធហត្ថផុតដៃអាវុធហត្ថហើយគឺខ្ញុំមិនដឹងដែរថាគោគឺការស៊ើបអង្កេតគេធ្វើការងាររបស់គេមន្ត្រីគោបាយុទ្ធគេធ្វើការស៊ើបអង្កេតរបស់គេហើយគេបញ្ជូនទៅជាងក្នុងនាមអ្នកនាំពាក្យមិនមានសិទ្ធិឆ្លើយនៅក្នុងពាក់ព័ន្ធនឹងករណីនោះដែរបាទវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតកតងអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកប្លង់សផលដើម្បីសុំការបញ្ជាក់ជុំវិញរឿងនេះបានទេនៅថ្ងៃទី27វិច្ឆិកាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលចំណែកគ្រួសារលោកសិនខុនវិញពួកគាត់សម្រេចចិត្តមិនដាក់ពាក្យប្តឹងនោះទេដោយសារតែជីវភាពក្រីក្រនិងគ្មានសង្ឃឹមថាបានទទួលយុត្តិធម៌ពិតប្រាកដក្រុមអង្គការសង្គមស៊ីវិលមើលឃើញថារយៈពេលប្រមាណឆ្នាំចុងក្រោយនេះការវាយប្រហារក្នុងទម្រង់ផ្សេងផ្សេងគ្នាដូចជាការយាយីតាមផ្លូវតុលាការការលបវាយនិងការសម្លាប់សកម្មជនគណៈបកប្រឆាំងនិងសមាជិកសង្គមស៊ីវិលបានកើតមានឡើងជាបន្តបន្ទាប់ករណីភ័យច្រានត្រូវបានសាធារណជនរិះគន់ថាมันមានយុទ្ធធម៌ពិតប្រាកដឡើយហើយបង្កើតបានជាវប្បធម៌នីតិភាពដែលរំលោភបំពានធ្ងន់ធ្ងរលើសិទ្ធិមនុស្សខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានិងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាតកតងទៅនឹងរឿងគណៈបកភ្លើងទៀនឯនេះវិញនៅថ្ងៃសៅរ៍នេះបានធ្វើសមាជដាក់ចេញយុទ្ធសាស្ត្រក្នុងគោលដៅផ្សះផ្សាជាតិនិងបញ្ចូលអតីតអ្នកជាប់ឃុំនយោបាយឲ្យក្លាយជាសមាជិកគណៈកម្មការនយោបាយអ្នកខ្លមមើលថាគណៈបកនេះអាចនឹងទទួលបានការគ្រប់គ្រងច្រើនហើយអាចឈ្នះអាសនៈខ្លះប៉ុន្តែមិនមែនជាដៃគូប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចនោះទេចាប់ពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍ព័ត៌មាននេះគណៈបកភ្លើងទៀនបានកែប្រែសមាជិកថ្នាក់ដឹកនាំគណៈបកឲ្យមានអាណត្តិដឹកនាំរយៈពេល5ឆ្នាំដាក់ចេញយុទ្ធសាស្ត្រដើម្បីធ្វើការងារផ្សះផ្សាជាតិនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញគណៈបកនេះជឿជាក់ថាតាមរយៈសមាជលើកនេះពលរដ្ឋនឹងចូលរួមជាមួយគណៈបកភ្លើងទៀនកាន់តែច្រើនឡើងថែមទៀតអនុប្រធានទី1នឹងជាអ្នកនាំពាក្យគណៈបកភ្លើងទៀនលោកថាច់សេថាឲ្យដឹងថាអង្គសមាជបានបញ្ចូលអតីតអ្នកជាប់ឃុំនយោបាយឲ្យក្លាយជាសមាជិកគណៈកម្មការនយោបាយរបស់គណៈបកដូចជាអតីតសមាជិកប្រសិទ្ធភាពលោកហុងសុខួរសកម្មជនគណៈបកប្រឆាំងលោកម៉ៃហុងស្រៀងលោកគៀវិសាលនិងយុវជនគុងរាជាជាដើមលោកថាច់សិថាបន្តថាសមាជិកថ្មីទាំងនេះសុទ្ធសឹងតែជាអ្នកតស៊ូមតិទាមទារឲ្យកម្ពុជាមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សគាត់នឹងបាក់ពីចំហគណៈបកភ្លើងទៀនថាគឺជាគណៈបកមួយដែលមិនផ្លាស់ប្ដូរចំហរក្សាចំហដើមតាំងពីការបង្កើតគណៈបកមកឆ្នាំ1995រហូតមកអញ្ចឹងគាត់ឃើញអញ្ចឹងគាត់មានក្តីសង្ឃឹមជឿជាក់ថានឹងអាចជួយដល់ប្រទេសកម្ពុជាបានជួយដល់ប្រជាជនខ្មែរបានសមាជិករបស់គណៈបកភ្លើងទៀនធ្វើឡើងនៅសន្តាគារ Sunway នៅថ្ងៃទី27វិច្ឆិកាដោយមានការចូលរួមពីសមាជិកជាង60នាក់ដែលជាតំណាងប្រចាំខេត្តរាជធានីអ្នកតំណាងបកនៅក្រៅប្រទេសតំណាងចលនាស្ត្រីនិងយុវជនជាដើមសមាជនោះក៏មានតំណាងស្ថានទូតសហភាពអឺរ៉ុបចូលរួមក្លំមើលដែរថ្លែងក្នុងអង្គសមាជលោកថៃសិដ្ឋាបញ្ញាថាគណៈបកភ្លើងទៀននឹងចាប់ផ្ដើមធ្វើសកម្មភាពនយោបាយឲ្យខ្លាំងក្លាឡើងវិញដើម្បីឈ្មោះទៅរកការបោះឆ្នោតនាពេលខាងមុខ
លោកអះអាងថាគណៈបកភ្លឹងទៀនគឺជាក្តីសង្ឃឹមចុងក្រោយតែមួយគត់របស់ពលរដ្ឋដែលមានបំណងចង់ឲ្យមានការផ្លាស់ប្តូរជាវិជ្ជមានតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីស្របតាមរដ្ឋធម្មនុញ្ញតំណាងចលនាយុវជនគណៈបកភ្លឹងទៀននិងជាអតីតអ្នកជាប់ឃុំចំនួន2លើកលោកគុំរាជាអំពាវនាវដល់យុវជនគ្រប់និន្នាការនយោបាយឲ្យចូលរួមជាមួយគណៈបកភ្លឹងទៀនដើម្បីរួមគ្នាស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកសន្យាថាគណៈបកភ្លើងទៀននឹងជួយពង្រឹងសមត្ថភាពដល់យុវជននិងផ្តល់ឱកាសដល់យុវជនទាំងនោះឲ្យបានបញ្ចេញសមត្ថភាពគ្រប់គ្នាគណៈបកភ្លើងទៀនថ្ងៃនេះអំពាវនាវឲ្យយុវជនដែលមានសមត្ថភាពទាំងអស់ចូលរួមជាមួយនឹងគណៈបកភ្លើងទៀនដើម្បីរួមគ្នាកម្ពុជាឲ្យទៅមុខជាពិសេសជួយការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាតាក់ទងទៅនឹងរឿងនេះវត្តជូអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានទេនៅថ្ងៃទី27វិច្ឆិកាតែយ៉ាងណាលោកធ្លាប់បញ្ជាក់ថាគណៈបកដែលមានឈ្មោះក្នុងបញ្ជីក្រសួងមហាផ្ទៃអាចធ្វើសកម្មភាពស្របច្បាប់ដោយសេរីនៅកម្ពុជាបានហើយគណៈបកកាន់អំណាចមិនបារម្ភពីគណៈបកផ្សេងទីជុំវិញការប្រកាសធ្វើសកម្មភាពឡើងវិញរបស់គណៈបកភ្លើងទៀននេះអ្នកសង្កេតការយល់ថាគណៈបកភ្លើងទៀនបានបង្ហាញភាពលេចត្រដែតឡើងវិញនិងទទួលបានសន្ទុះគាំទ្រយ៉ាងលឿនពីអតីតសកម្មជនគណៈបកប្រឆាំងនិងពលរដ្ឋដោយសារតែប្រជាប្រិយភាពរបស់មេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីអ្នកសិក្សាផ្នែកច្បាប់លោកវ៉ុនចាន់ឡូតយល់ថាទោះបីជាលោកសំរងស៊ីមិនហ៊ានប្រកាសជាចំហក្នុងការជួយគាំទ្រគណៈបកភ្លើងទៀនជាផ្លូវការក៏ដោយក៏ពលរដ្ឋអាចដឹងនឹងជឿជាក់ទៅលើមន្ត្រីមួយចំនួនដែលស្និទ្ធនឹងលោកសំរងស៊ីបានដែរលោកវ៉ុនចាន់ឡូតបន្តថាវត្តមានរបស់អតីតអ្នកនយោបាយជាប់ឃុំក្នុងគណៈបកភ្លើងទៀននេះនឹងជួយសម្រួលដល់ស្ថានភាពកម្ពុជាឲ្យមានភាពប្រសើរឡើងវិញខ្លះហើយបកនេះនឹងក្លាយជាលំនឹងនឹងជាកន្លែងប្រមូលផ្ដុំស្របច្បាប់សម្រាប់អតីតអ្នកស្មោះស្ម័គ្រនឹងគណៈបកប្រឆាំងការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់2022នេះ2023ជ្រើសរើសសភាវាដូចជាការចាប់ផ្ដើមលេខអុកសាថ្មីអញ្ចឹងដោយសារតែគណៈបព្វជិជនបានយកដៃកូវីសនៅអុកគូបច្ច័យរបស់ខ្លួនដែរអ្នកលេងជាមួយខ្លួនគឺលោកសំស៊ីនិងលោកគុំសង្ខាឲ្យបិទមិនឲ្យចូលលេងតែម្ដងហើយយកអ្នកថ្មីមកឲ្យលេងក្នុងរង្វង់នៃក្តារចាស់គណៈបព្វភ្លើងទៀនមានឈ្មោះដើមមកពីគណៈបព្វជាតិខ្មែរត្រូវបានបង្កើតឡើងដោយលោកសំរងស៊ីកាលពីឆ្នាំ1995ក្រោយមករដ្ឋាភិបាលបានកែប្រែច្បាប់ចាប់បង្ខំឲ្យគណៈបកនេះប្ដូរឈ្មោះជាគណៈបកសំរងស៊ីកាលពីឆ្នាំ1998ហើយកាលពីឆ្នាំ2017រដ្ឋាភិបាលបានកែប្រែច្បាប់គណៈបកនយោបាយម្ដងទៀតដែលបង្ខំឲ្យគណៈបកនេះសម្រេចប្ដូរឈ្មោះទៅតាមរូបសញ្ញាគឺគណៈបកភ្លើងទៀនរហូតដល់សព្វថ្ងៃគណៈបកនេះក៏កំពុងបង្ខំចិត្តម្ដងទៀតក្នុងការរើទីស្នាក់ការខ្លួនចេញពីអគារគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រេលឺខណ្ឌមានជ័យដែរព្រោះតុលាការដែលស្ថិតក្រោមឥទ្ធិពលរបស់គណៈបកកណ្ដាលអំណាចបានរឹបអូសស្នាក់ការគណៈបកសង្គ្រោះជាតិដើម្បីលក់ឡៃឡុងយកលុយទៅឲ្យមេដឹកនាំគណៈបកកណ្ដាលអំណាចលោកថៃសិថាប្រាប់ថាទីស្នាក់ការគណៈបកភ្លើងទៀនបណ្ដោះអាសន្នគឺនៅផ្ទះរបស់ប្រធានគណៈបកលោកទៀវវ៉ាន់ណុលដែលស្ថិតនៅក្នុងខណ្ឌច្បារអំពៅខ្ញុំយុនសាមៀនវត្តជូអាស៊ីសេរីប្រវត្តិនីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វត្តជូអាស៊ីសេរីទាំងអស់ជាទីមេត្រីចាតកតងទៅនឹងសេចក្តីរាយការណ៍របស់លោកយុនសាមៀននេះយើងនឹងមានសម្ភាសផ្ទាល់មួយចាជាមួយនឹងអនុប្រធានទី1និងជាអ្នកណែនាំពាក្យគណៈបកភ្លើងទៀនគឺលោកថាច់សិដ្ឋាហើយមួយរូបទៀតនោះគឺជាតំណាងចលនាយុវជននៃគណៈបកនេះដែលជាអតីតអ្នកជាប់ឃុំចំនួន2លើកដោយសារតែការបញ្ចេញមតិនឹងគឺយុវជនកងរាយាចាឥឡូវនេះយើងបានភ្ជាប់ជាមួយលោកយុវជនជាមួយលោកគង់រាយាហើយលោកថាសិដ្ឋានឹងមិនទាន់បានទេតែនាងខ្ញុំសូមជម្រាបសួរលោកគង់រាយាមុនសិនចាជម្រាបសួររាយាចារាយាឬពីខ្ញុំទេចាអ្នកបច្ចេកទេសមុននេះបានប្រាប់មកថាយើងបានតាក់ទងទៅលោកគង់រាយាហើយនិងលោកថាសិដ្ឋាដើម្បីចាខ្ញុំបានឃើញរូបហើយរាយាឬខ្ញុំទេចាជម្រាបសួរម្ដងទៀតបងអូនចាចាសសូមឲ្យរាជាបើកไมค์សិនចាប្រហែលជាបិទไมค์ឲ្យរាជាចាមិនឮទេរាជាបើកไมค์សិនចាចាសូមអភ័យទោសដោយសារមិនទាន់មានការរៀបចំអីបានស្រួលពីភ្ញៀវរបស់យើងសូមរាជាបើកไมค์និយាយតិចចាខាងជើងអត់ទាន់ទទួលសម្លេងរាជាបានចាអូសូមអភ័យទោសចាចាជំរាបសួររាជាសុខសប្បាយទេចា
បាទជំរាបសួរបងមួយរយៈនេះដោយសារតែស្ថានភាពនយោបាយជាទស្សនៈរបស់ខ្ញុំឃើញថាវារៀងធូរស្រាលបន្តិចអញ្ចឹងហើយខ្ញុំក៏មានអារម្មណ៍ថាធូរចិត្តបន្តិចដែរនៅពេលដែលស្ថានភាពនយោបាយប្រទេសកម្ពុជាឡើងកម្ដៅខ្លាំងហ្នឹងគឺខ្ញុំមានអារម្មណ៍ថាតានតឹងមិនសូវមានក្តីសុខប៉ុន្មានទេបងរាជាមុននឹងចូលទៅសំណួរដែលយើងចែកគ្នាពីរឿងគណៈបកភ្លើងទៀននេះរាជាថាសុខសบายដោយសារតែដូចថាយល់ថាធូរទ្រូងបន្តិចនៅពេលដែលមើលឃើញថាស្ថានភាពនយោបាយធូរស្រាលបន្តិចហ្នឹងចំណុចណាទៅដែលរាជាមើលឃើញភាពវិជ្ជមានហ្នឹងចា៎បាទចំណុចដែលខ្ញុំមើលឃើញភាពវិជ្ជមានហ្នឹងគឺតុលាការបានដោះលែងសកម្មជនបឋានខ្មែរយុវជនខ្មែរថាវរៈក៏ដូចជាសកម្មជនអតីតគណៈបកសង្គ្រោះជាតិមួយចំនួនចេញពីពន្ធនាគារហើយខ្ញុំក៏សង្ឃឹមដែរថាតុលាការនឹងធ្វើការដោះលែងនៅសកម្មជនរបស់គណៈបកអតីតគណៈបកសង្គ្រោះជាតិទាំងអស់ចេញពីពន្ធនាគារដើម្បីអាចឲ្យគាត់មានឱកាសបានជួបជុំក្រុមគ្រួសាររបស់គាត់ក៏ដូចជាអាចមានសិទ្ធិសេរីភាពក៏ដូចជាសកម្មភាពធ្វើនយោបាយតាមអ្វីដែលពួកគាត់ចង់បានឡើងវិញចា៎តកតងទៅនឹងថ្ងៃនេះយើងងាកមកកិច្ចសម្ភាសរបស់យើងជុំវិញរឿងគណៈបកភ្លើងទៀនដែលថាថ្ងៃនេះមានធ្វើសមាជអីនៅថ្ងៃនេះជាមួយគណៈបកអីច្រើនអ្នកដែរជិត100អ្នក60អ្នកអីចឹងទៅនៅសន្តាគារមួយហ្នឹងដោយបង្ហាញថានឹងមានយុទ្ធសាស្ត្រផ្សះផ្សាជាតិនឹងបញ្ចូលដោយឃើញថាមានបញ្ចូលរាយាហ្នឹងគឺជាសមាជិកគណៈកម្មការនយោផងតើមុននឹងជជែករឿងយុទ្ធសាស្ត្រហ្នឹងយុទ្ធសាស្ត្រហ្នឹងទុកឲ្យលោកថាសិដ្ឋាទៅចុះដោយសារតែក្រុមការងាររបស់យើងកំពុងតែភ្ជាប់លោកថាសិដ្ឋាចូលមកដែរហើយចង់ឲ្យរាយាជជែកទៅជ្រុងខាងរាយាទៅវិញដែលថាបញ្ចូលជាគណៈកម្មការនយោហ្នឹងតើរាយាយល់ឃើញយ៉ាងម៉េចដែរចំពោះដែលខ្លួនបានចូលជាសមាជិកគណៈកម្មការនយោហ្នឹងចា៎បាទនេះគឺជាការជំរុញលើកទឹកចិត្តបើកឱកាសឲ្យយុវជនបានចូលរួមក្នុងការដឹកនាំគណៈបកភ្លើងទៀនបាទហើយខ្ញុំសប្បាយចិត្តមែនទែននៅពេលដែលគណៈបកមានគោលការណ៍លើកទឹកចិត្តយុវជនឲ្យចូលរួមហើយដូចគ្នានេះដែរយុវជនដទៃទៀតគឺសុទ្ធតែមានឱកាសដើម្បីអាចខ្លាយខ្លួនទៅជាថ្នាក់ដឹកនាំរបស់គណៈបកភ្លើងទៀនដោយសារតែគណៈបកភ្លើងទៀនគឺមានគោលការណ៍លើកទឹកចិត្តយុវជនចង់ឲ្យយុវជនដែលជាសសរទ្រូងរបស់ប្រទេសជាតិដែលជាទំពាំងដ៏ល្អរបស់ប្រទេសជាតិយើងនឹងមានឱកាសនៅក្នុងការបង្ហាញនៅសមត្ថភាពរបស់គាត់ដើម្បីអាចចូលរួមជួយគណៈបកភ្លើងទៀនឆ្ពោះទៅការឈ្នះឆ្នោតប្រសិនបើគណៈបកភ្លើងទៀនចូលរួមការបោះឆ្នោតខាងមុខក៏ដូចជាคลายខ្លួនទៅជាសសរគ្រឹះរបស់ប្រទេសជាតិនៅពេលដែរយុវជនអាចមានឱកាសក្នុងការគ្រប់គ្រងស្ថាប័នរដ្ឋឬក៏ដឹកនាំស្ថាប័នរដ្ឋនឹងបងចាតកតងទៅនឹងបញ្ហានេះរាជាដែលជាយុវជនមួយរូបធ្លាប់ដូចយុវជនខាងខ្មែរថាវរៈឬក៏យុវជនបរិស្ថានអីចឹងដែរនៅពេលដែលប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនក្នុងការសម្ដែងមតិហ្នឹងក៏ត្រូវបានអាជ្ញាធរចាប់ខ្លួនយើងដឹងហើយករណីចុងក្រោយនេះគឺសំណុំរឿងលូអាយយឺតរបស់មនិតកែមលីនៅក្នុងខួបនៃការបាញ់សម្លាប់លោកមនិតកែមលីហ្នឹងតើរាជាសម្លឹងឃើញថាយុវជនហ្នឹងអាចមានសក្តានុពលបែបណាទៅនៅក្នុងស្ថានភាពប្រទេសកម្ពុជាដែលថាយុវជនងើបឡើងគេក្តិចមិនអាចឲ្យគាត់នឹងហ៊ានងើបឡើងតស៊ូតតាំងបានបើអ៊ំចឹងទេនឹងរងទរណកម្មការធ្វើបាបធ្វើកម្មអីផ្សេងផ្សេងដូចជាការចាប់ដាក់ពន្ធនាគារតើរាជាជាម្នាក់ដែលធ្លាប់តែទទួលនៅការដាក់ពន្ធនាគារអីចឹងដែរមានជាសារយ៉ាងម៉េចទៅដល់យុវជនឲ្យគាត់អាចចូលរួមជាមួយខាងគណៈបកឬក៏សកម្មភាពសង្គមបាននោះចា៎បាទជាការពិតណាស់រូបខ្ញុំជាយុវជនម្នាក់នឹងធ្លាប់រងគ្រោះអយុត្តិធម៌ដោយអាជ្ញាធរបានចាប់ខ្លួនដាក់ពន្ធនាគារពីរដងហើយគ្មានមូលហេតុណាសមស្របសោះនៃការឃុំខ្លួនរបស់ខ្ញុំទាំងពីរដងនេះបាទជាពិសេសគឺករណីលោកអាយយឺតមានរូបលោកបដិទ្ធកម្មលីដែលជាវីរៈបរិសុទ្ធខ្មែរហ្នឹងក៏ត្រូវអាជ្ញាធរចាប់ឃុំខ្លួនដែរហើយមានទាំងសកម្មជនបកឋានដូចជាយុវជនខ្មែរថាវរៈជាដើមហ្នឹងពួកគាត់គឺសុទ្ធតែជាយុវជនទាំងអស់ហើយបែរជាត្រូវអាជ្ញាធរចាប់ខ្លួនដោយសារតែមូលហេតុធ្វើការងារការពារបឋានក៏ដូចជា
ធ្វើការសម្ដែងមតិទៀមទារយុត្តិធម៌ស្វែងរកការលើកតម្កើងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហ្នឹងបែរជាអញ្ញាធិបតេយ្យថាខុសច្បាប់ជាដើមបាទប៉ុន្តែអ្វីដែលយើងសង្កេតឃើញថារាល់ពេលដែលពួកគាត់ជាប់ពន្ធនាគារគាត់អត់មានភាពតក់ស្លុតខ្លាចខ្លាចទេហើយនៅពេលដែលពួកគាត់ចេញពីពន្ធនាគារមកវិញឃើញថាគាត់ហាក់មានសេចក្តីក្លាហានលើសមុនទៀតដើម្បីនៅតែបន្តការចូលរួមការងារសង្គមការការពារបរិស្ថានអីជាដើមហ្នឹងខ្ញុំចង់បញ្ជាក់ប្រាប់យុវជនដទៃថានៅពេលដែលយើងព្យាយាមស្វែងរកយុត្តិធម៌ក្នុងសង្គមមួយដែលមិនមានយុត្តិធម៌យើងប្រកបជាជួបឧបសគ្គឆើតបាទខ្ញុំមិនហៅថាប្រទេសដឹកនាំបែបផ្ដាច់ការទេខ្ញុំគ្រាន់តែជាហៅថាប្រទេសដែលខ្វះនៅយុត្តិធម៌អញ្ចឹងកាលណាដែលយើងទៀមទាយុត្តិធម៌ពីអ្នកមានលុយអ្នកមានអំណាចគឺវាពិតជាមានឧបសគ្គហើយឧបសគ្គហ្នឹងគឺជាឧបសគ្គធំប៉ុន្តែយើងត្រូវដឹងថាក្នុងនាមយើងជាយុវជនជាសសរទ្រូងរបស់ប្រទេសជាតិបើសិនជាយើងគ្រាន់តែប៉ះនៅឧបសគ្គបន្តិចបន្តួចហើយយើងដកខ្លួនថយអាហ្នឹងយើងមិនស័កសមទេមិនស័កសមហើយខ្លួនឯងថាជាយុវជនជាសសរទ្រូងរបស់ប្រទេសជាតិទេអញ្ចឹងគ្រប់ការងារទាំងអស់វាតែងតែមានឧបសគ្គតិចឬច្រើនឲ្យតែយើងព្យាយាមជំនះឲ្យតែយើងព្យាយាមរកវិធីសាស្ត្រក្នុងការបន្តដំណើរឆ្ពោះទៅរកភាពជោគជ័យយើងប្រកាសជាទទួលបាននៅភាពជោគជ័យនៅថ្ងៃណាមួយមិនខាននេះចំណុចនេះឯងដែលខ្ញុំគិតហើយសម្រេចចិត្តថានឹងចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកភ្លើងទៀនដោយសារតែគោលដៅរបស់គណៈបកភ្លើងទៀនហើយនឹងគោលបំណងរបស់ខ្ញុំនឹងគឺដូចគ្នាអញ្ចឹងហើយទើបខ្ញុំសម្រេចចិត្តថាត្រូវតែចូលរួមជីវភាពនយោបាយចា៎រយ៉ាចុះចំណែករយ៉ាផ្ទាល់តើមានមើលឃើញយុវជនគាត់ណាខ្លះទៀតដែលគាត់មានសក្តានុពលអាចចូលរួមនៅក្នុងសកម្មភាពជាពិសេសជាមួយខាងគណៈបកភ្លើងទៀននឹងបានទេឥឡូវនឹងមានសម្លឹងឃើញខ្លះហើយនៅចា៎បាទខ្ញុំសម្លឹងឃើញដែរប៉ុន្តែយុវជនខ្លះគាត់ក៏សម្រេចចិត្តចូលរួមជាមួយនឹងគណៈបកភ្លើងទៀនហើយយុវជនខ្លះទៀតគាត់គិតថាយើងគួរតែចែកទួលនីតិគ្នាធ្វើអ្នកខ្លះគាត់នៅតែធ្វើទួលនីតិរបស់គាត់ដូចជាយុវជនដែលគាត់ធ្វើការនៅអង្គការសមាគមគាត់ថាអូខ្ញុំចង់បន្តការងារខ្ញុំ5ឆ្នាំទៀត10ឆ្នាំទៀតដើម្បីឲ្យមានបទពិសោធន៍ច្រើនមានចំណេះដឹងច្រើនទើបខ្ញុំអាចប្រឡូកចូលសកម្មភាពនយោបាយបានហើយយុវជនខ្លះទៀតគាត់គាត់ថាយើងមិនអាចស្ថិតតែនៅក្នុងយុវជនគណៈបកមួយបានទេយើងគួរតែធ្វើការងារសង្គមខ្លះហើយខ្ញុំនេះធ្វើនយោបាយអញ្ចឹងទៅយើងរក្សាការទំនាក់ទំនងគ្នាឲ្យល្អអញ្ចឹងទៅយើងនៅតែអាចជួយបំពេញចន្លោះខ្វះខាតនៅតែអាចជួយគ្នាទៅវិញទៅមកបានគំនិតរបស់ពួកគាត់ទាំងអស់ហ្នឹងគឺខ្ញុំយល់ស្របអញ្ចឹងហើយទើបនៅក្នុងគោលការណ៍ដែលខ្ញុំបាននិយាយកាលពីព្រឹកមិញហ្នឹងគឺយើងមានគោលការណ៍រក្សាទំនាក់ទំនងល្អមែនទែនជាមួយនឹងយុវជនដែលមកពីបណ្ដាអង្គការសង្គមស៊ីវិលសមាគមសហជីពយុវជនបរិស្ថានឬក៏យុវជនដែលធ្វើការងារសង្គមអីហ្នឹងគឺយើងនៅតែបន្តការរក្សាទំនាក់ទំនងគ្នាឲ្យបានល្អឲ្យបានជិតស្និទ្ធដើម្បីអាចជួយបំពេញចន្លោះខ្វះខាតក៏ដូចជាសេចក្តីត្រូវការរបស់គ្នាទៅវិញទៅមកបានចា៎ហើយមានយុវជនខ្លះទៀតគាត់ក៏យល់ឃើញដូចខ្ញុំថាខ្ញុំចង់ចូលរួមគណៈបកនយោបាយដែរហើយគាត់ស្គាល់ខ្ញុំច្បាស់គាត់យល់ពីទឹកចិត្តរបស់ខ្ញុំនៃការគិតគូរពីផលប្រយោជន៍ប្រទេសជាតិហើយគាត់មើលឃើញនៅគណៈបកភ្លើងទៀនដែលជាគណៈបកក្តីសង្ឃឹមចុងក្រោយរបស់ពួកគាត់ថានឹងអាចឈរជាតំណាងសម្លេងរបស់ពលរដ្ឋបានអញ្ចឹងហើយគាត់ក៏សម្រេចចូលរួមសកម្មភាពនយោបាយជាមួយនឹងរូបខ្ញុំក៏ដូចជាគណៈបកភ្លើងទៀនដោយយុវជនខ្លះគាត់ក៏ចូលរួមដោយប្រយោលហើយយុវជនខ្លះទៀតគាត់ក៏ថាពួកគាត់នឹងចូលរួមយ៉ាងសកម្មជាមួយនឹងគណៈបកភ្លើងទៀនហើយយុវជនទាំងអស់ហ្នឹងមានយុវជនខ្លះគាត់នៅក្រៅប្រទេសហើយយុវជនខ្លះទៀតគាត់នៅក្នុងប្រទេសប៉ុន្តែគណៈបកភ្លើងទៀននឹងទទួលបានយុវជនជាច្រើនដែលនឹងមានសមត្ថភាពមកជួយកិច្ចការងាររបស់គណៈបកភ្លើងទៀន
ចាអរគុណច្រើនរាជាចាលោកនាងជាទីមេត្រីនឹងខ្ញុំសូមអភ័យទោសដោយសារតែមានបញ្ហាបច្ចេកទេសយើងមិនអាចតាក់ទងលោកថាជាថាបាននៅឡើយទេដើម្បីសម្ភារបន្ថែមជំវិញបញ្ហានេះប៉ុន្តែខ្ញុំភ្ជាប់មកសំណួរទៀតចុងក្រោយទៅយុវជនគង់រាជាតើក្នុងនាមជាគណៈកម្មការនយោបាយនៃគណៈបកភ្លើងទៀននឹងថាតើនឹងមានការបដិញ្ញាចាត់ឬក៏មានចំហអីរឹងមាំអីបែបណាទៅដើម្បីចូលរួមពង្រឹងឲ្យគណៈបកនេះនឹងដែលថាមានគោលការណ៍ផ្សះផ្សាជាតិហើយនឹងពង្រឹងលទ្ធិប្រជាធិបតេយ្យស្ដារការគោរពសិទ្ធិមនុស្សអីផ្សេងផ្សេងនឹងយើងដឹងហើយថាគណៈបកសង្គ្រោះជាតិនឹងជាគណៈបកដ៏ធំមួយដែលមានការប្រកួតប្រជែងជាមួយគណៈបកប្រឆាំងបច្ចុប្បន្នគណៈបកកាន់អំណាចបច្ចុប្បន្ននឹងឃើញថាមានការរំលាយហើយសកម្មជនអ្នកគ្រប់គ្រងគណៈបកឬក៏មន្ត្រីនឹងក៏ត្រូវបានអញ្ញាធររដ្ឋាភិបាលនឹងប្រើប្រាស់វិធានការតុលាការឬក៏មានការធ្វើទុកបុកម្នេញអីផ្សេងផ្សេងមិនអាចចូលរួមសកម្មភាពប្រកួតប្រជែងបានដោយស្រួលទេចុះខាងគណៈបកភ្លើងទៀនវិញតើគង់រាជានឹងមានការបដិញ្ញាចាត់ឲ្យគិតថានឹងធ្វើយ៉ាងម៉េចដើម្បីឲ្យបានចូលរួមនៅក្នុងការប្រកួតប្រជែងការបោះឆ្នោតនេះពេលខាងមុខដែលជិតចូលមកដល់នឹងចា៎បាទសម្រាប់គណិតរបស់ខ្ញុំគឺទី1យើងត្រូវគៀងកយុវជនបាទទៀងកោយុវជនឲ្យបានច្រើនមកចូលរួមជាមួយនឹងគណៈបកភ្លឹងទៀនអានេះគឺសម្រាប់ខ្ញុំជាយុវជនទេណាប៉ុន្តែសម្រាប់គោលការណ៍គណៈបកធំគឺខាងថ្នាក់ដឹកនាំដទៃទៀតគឺគាត់ជាអ្នកសម្រេចហើយខ្ញុំជាយុវជនគឺបដិញ្ញាចិត្តក្នុងការអនុវត្តនៅគោលការណ៍ឬផែនការដែលគាត់ដាក់មកប៉ុន្តែសម្រាប់គំនិតរបស់ខ្ញុំគឺខ្ញុំបានគិតខ្លះហើយនឹងយកទៅពិភាក្សាជាមួយនឹងក្រមចលនាយុវជនថ្នាក់ជាតិបន្ថែមទៀតដើម្បីរៀបចំផែនការយុទ្ធសាស្ត្រក្នុងការទៀងកោនៅយុវជនឲ្យចូលរួមកាន់តែច្រើនឡើងច្រើនឡើងជាមួយនឹងគណៈបកភ្លើងទៀនហើយនៅពេលដែលយើងទទួលបានយុវជនច្រើនយើងត្រូវមើលថាតើយុវជននឹងគាត់មានសក្តានុពលឬនៅហើយយុវជននឹងគាត់មានសមត្ថភាពឬនៅបើមានហើយយើងនឹងជំរុញឲ្យគាត់បង្ហាញនៅសមត្ថភាពទាំងនោះដើម្បីជំរុញដំណើរការគណៈបកឲ្យកាន់តែល្អប្រសើរប៉ុន្តែបើសិនជាយុវជនគាត់នៅខ្វះសមត្ថភាពគាត់នៅខ្វះចន្លោះខ្លះអញ្ចឹងយើងមានគោលការណ៍យើងមានផែនការយុទ្ធសាស្ត្រក្នុងការជំរុញគាត់ក្នុងការហ្វឹកហ្វឺនគាត់ឲ្យគាត់ក្លាយទៅជាយុវជនមួយដែលគេថាមានសមត្ថភាពខ្លាំងជាធនធានមនុស្សខ្លាំងរបស់គណៈបកភ្លើងទៀនហើយយើងក៏អត់បានរើសអើងនឹងនីតិនយោបាយទេមិនថាយុវជនមកពីគណៈបកកណ្ដាលអំណាចឬក៏យុវជនមកពីគណៈបកដទៃទៀតទេយើងស្វាគមន៍នៅក្នុងការជជែកគ្នាក្នុងការពិភាក្សាគ្នាពីផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិអីជាដើមយើងអត់ប្រកាន់នឹងនីតិថាអ្នកឯងមកពីគណៈបកនោះខ្ញុំអត់ត្រូវការជជែកជាមួយទេខ្ញុំមកពីគណៈបកនេះអញ្ចឹងខ្ញុំជជែកជាមួយតែយុវជនគណៈបកខ្ញុំធ្វើការតែជាមួយនឹងយុវជនគណៈបកខ្ញុំយើងអត់មានគោលការណ៍បែបហ្នឹងទេយើងចង់ឲ្យយុវជនរៀនជជែកគ្នាឲ្យបានច្រើនមិនចាំបាច់ហៅថាវប្បធម៌សន្តានាទេប៉ុន្តែយើងចង់ជជែកក្នុងនាមជាយុវជនរបស់ប្រទេសកម្ពុជាក្នុងនាមជាយុវជនខ្មែរបាទមិនមែនជាយុវជនរបស់គណៈបកប៉ុន្តែបើសិនថាចង់ជជែកជាយុវជនរបស់គណៈបកក៏ដោយប៉ុន្តែយើងត្រូវតែដាក់ចិត្តដាក់កាយនៅក្នុងការជជែកដោយសន្តិវិធីជជែកដោយស្វែងរកគន្លឹះដែលអាចរកចំណុចស្របគ្នាហើយបើមានចំណុចខ្វែងគ្នាអីយើងចាប់ផ្ដើមរកបន្ថែមទៀតថារកទោះតែឃើញគន្លឹះស្របគ្នាហ្នឹងហើយបើយើងមិនព្រមជជែកគ្នាទេបាទយើងចេះតែចោទគ្នាចេះតែលាបពណ៌គ្នាវាអត់បានអីចំណេញដល់ប្រទេសជាតិទេវាមានតែធ្វើឲ្យយុវជនយើងនេះវាកាន់តែបែកបាក់គ្នាធ្វើឲ្យប្រជាជាតិយើងកាន់តែបែកបាក់គ្នាហើយលៀបពណ៌គ្នាទៅវាធ្វើឲ្យខូចសណ្ដាប់ធ្នាប់សង្គមខូចសិលធម៌សជីវធម៌សង្គមអីជាដើមអញ្ចឹងទៅអានេះគឺជាគោលការណ៍របស់យុវជនគណៈបកភ្លើងទៀនអរគុណច្រើនលោកគង់រាជាចាដែលបានចំណាយពេលមានតម្លៃចូលរួមសម្ភាសន៍ផ្ដល់យោបល់បន្ថែមលើសេចក្តីរាយការណ៍ដែលថាលោកនឹងចូលជាគណៈកម្មការនយោបាយនៃគណៈបកភ្លើងទៀនចាសូមជំរាបលារាជាប៉ុណ្ណេះសិនហើយសូមជូនពរសុខភាពល្អសុខភាពចាអរគុណបាទសូមអរគុណច្រើនបងសូមជម្រាបលាបងប្អូនអស់គ្នាបាទអរគុណច
លោកនាងកញ្ញាជាទីមេត្រីចារឿងដាច់ដោយឡែកមួយទៀតតំណាងស្ថាប័នសិទ្ធិមនុស្សរបស់រដ្ឋាភិបាលច្រានចោលក្តីកង្វល់របស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិចំនួន5រូបជុំវិញការរុះរើផ្ទះបណ្ដែតទឹកនិងកសិដ្ឋានចិញ្ចឹមត្រីរបស់ពលរដ្ឋនៅភ្នំពេញនិងខេត្តកណ្ដាលកាលពីខែមិថុនាកន្លងទៅចារអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិរកឃើញថាវិធានការរុះរើផ្ទះប្រជាពលរដ្ឋដែលភាគច្រើនជាជនជាតិវៀតណាមគឺអាជ្ញាធររដ្ឋាភិបាលមិនបានផ្ដល់ដំណោះស្រាយសមរម្យឡើយដែលនាំឲ្យមានផលប៉ះពាល់ដល់សិទ្ធិពលរដ្ឋទាំងនោះចាប់ពីរដ្ឋធានី Washington លោកសនចាន់រដ្ឋារាយការណ៍ព័ត៌មាននេះដំណឹងស្ថាប័នសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលើកឡើងថារបាយការណ៍របស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិផ្ញើជូនរដ្ឋាភិបាលពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សជុំវិញការរុះរើផ្ទះបណ្ដែតទឹកតាមដងទន្លេនៅក្រុងភ្នំពេញនិងខេត្តកណ្ដាលគឺមិនឆ្លងមិនចាំងពីការពិតហើយគ្មានព័ត៌មានគ្រប់ជ្រុងជ្រោយទេសមាជិកនឹងជាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកតាអូនមានប្រសាសន៍ថាមូលហេតុដែលរដ្ឋាភិបាលចាត់វិធានការរុះរើផ្ទះបណ្ដែតទឹកនោះព្រោះកុំឲ្យមានអនាធិបតេយ្យបាត់បង់សណ្ដាប់ធ្នាប់ប៉ះពាល់ជីវៈចម្រុះក្នុងទន្លេនិងកុំឲ្យបំពុលបរិស្ថានប៉ះពាល់ដល់សុខភាពពលរដ្ឋដែលប្រើប្រាស់ទឹកទន្លេលោកអះអាងថាមុនពេលចាត់វិធានការរដ្ឋបាលគឺអាជ្ញាធរបានព្យាយាមសម្របសម្រួលជាច្រើនឆ្នាំមកហើយហើយបានជួយដំណឹងទុកពេលរុះរើសមស្របព្រមទាំងបានផ្ដល់ជំរឿសឲ្យដោះតែមិនជាយើងព្រោះថាបោះស្រាយដល់ការព្រមព្រៀងគ្នាណាស់ត្រឹមទៅយូរខែយូរឆ្នាំមកហើយមុននឹងសមាជិកចាប់ដើមអនុវត្តវិធានការគ្រប់គ្រងចម្បាល់ជាគុកគុកតតមានថាបងប្អូនមួយចំនួនដែលជានិកុមិជនវៀតណាមខុសច្បាប់ដែលបរុសនៅទីដីកម្ពុជាខុសច្បាប់គឺយើងបញ្ជូនគាត់ទៅសុខប៉ុន្តែនៅពេលដែលយើងបញ្ជូនគាត់ទៅដល់ព្រំដែនខេត្តកណ្ដាលយើងឃើញថាអាជ្ញាធរវៀតណាមគឺមិនទទួលយកជនជាតិទេគេយល់ថាតែរឿងបញ្ហាកូវីដតែធ្វើឲ្យបងប្អូននេះបដាជិតពីព្រំដែនអញ្ចឹងអាជ្ញាធរនៅតាមខេត្តកណ្ដាលខេត្តព្រៃវែងហ្នឹងគឺកាត់តាមវិធានការសម្រាប់ដោះស្រាយបញ្ហារបស់នៅដើម្បីជំនាញជីវិតទោះបីមិនមែនជាជនជាតិកណ្ដាលតែយើងគោរពនៅសិទ្ធិរបស់ប្រជាជនបញ្ហាបែបនេះការបកស្រាយរបស់មន្ត្រីរដ្ឋាភិបាលនេះគឺបន្ទាប់ពីអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន5រូបបានលើកឡើងពីកង្វល់សិទ្ធិមនុស្សអំពីការរុះរើផ្ទះបណ្ដែតទឹកនៅតាមដងទន្លេក្នុងក្រុងភ្នំពេញនិងខេត្តកណ្ដាលកាលពីខែមិថុនាដែលបានប៉ះពាល់ដល់គ្រួសារខ្មែរនិងជនជាតិវៀតណាមរាប់រយគ្រួសារលិខិតដែលអ្នកជំនាញអង្គការសហប្រជាជាតិបានស្នើដល់រដ្ឋាភិបាលកម្ពុជាកាលពី60ថ្ងៃកន្លងទៅទើបផ្សព្វផ្សាយជាសាធារណៈកាលពីថ្ងៃទី26ខែវិច្ឆិកាបង្ហាញថាសាលារដ្ឋាភិបាលភ្នំពេញបានជួយដំណឹងអំពីការបញ្ជារុះរើផ្ទះម្ដាយតឹងក្នុងរយៈពេល7ថ្ងៃការជួយដំណឹងក្នុងពេលដ៏ខ្លីនេះបានប៉ះពាល់ដល់ប្រជាពលរដ្ឋប្រមាណ700គ្រួសារសម្រាប់តែក្នុងរាជធានីភ្នំពេញជាមួយគ្នានេះបទបញ្ជាពីអាជ្ញាធរខេត្តកណ្ដាលឲ្យរុះរើផ្ទះម្ដាយតឹងនិងកសិដ្ឋានចិញ្ចឹមត្រីបានប៉ះពាល់ដល់គ្រួសារមួយចំនួនដែលពុំបានបញ្ជាក់អំពីតួលេខដែលត្រូវបានផ្លាស់ទីលំនៅនៅគ្មានសំណងអ្នកជំនាញអង្គការសហប្រជាជាតិបានសាកសួរជាពិសេសអំពីមូលដ្ឋានគតិយុត្តនៃការបញ្ជារុះរើនេះនិងការគ្រប់គ្រងនិងជំនួយអ្វីខ្លះដែលត្រូវបានផ្ដល់ជូនដល់បរិធានីដោយសារគ្រួសារភាគច្រើនត្រូវបានទុកចោលដោយគ្មានផ្ទះសម្បែងបន្ទាប់ពីមានការវាយកំទេចនិងរុះរើអ្នកជំនាញអង្គការសហប្រជាជាតិទាំង5រូបក្នុងនោះមានអធិការពិសេសស្ដីពីកម្ពុជាលោកវិទិតមន្តបនបានលើកឡើងថាប្រកបព្រួយបារម្ភជាខ្លាំងអំពីការពិគ្រោះយោបល់ជាមួយបរិយ័នការជួយដំណឹងសមស្របការផ្ដល់ជំរឿននៃការស្នាក់នៅឬដំណោះស្រាយដែលមានប្រសិទ្ធភាពគណៈរដ្ឋាភិបាលកម្ពុជាមានកាតព្វកិច្ចដើម្បីការពារជនជាតិភេតិចនិងសិទ្ធិរបស់មនុស្សគ្រប់រូបនៅក្នុងការទទួលបានលំនៅឋានសមរម្យអាហារគ្រប់គ្រាន់និងសុខភាពជុំវិញរឿងនេះវិទ្យុអេស៊ីសេរីមិនទាន់បានសុំការឆ្លើយតបពីអភិបាលរាជធានីភ្នំពេញលោកខុងស្រេងនិងប្រធានសមាគមវៀតណាមនៅកម្ពុជាលោកស៊ឹមជីបានទេនៅថ្ងៃទី27ខែវិច្ឆិកាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសានការណាមានប្រសាសន៍ថាការលើកឡើងរបស់អ្នកជំនាញអង្គការសហប្រជាជាតិនេះគឺផ្អែកលើបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិដែលកម្ពុជាទទួលស្គាល់និងផ្អែកលើការសិក្សាស្រាវជ្រាវច្បាស់លាស់លោកក៏សង្កេតឃើញដែរថាវិធានការរបស់រដ្ឋាភិបាលកន្លងមកនៅក្នុងការដោះស្រាយបញ្ហាផ្ទះបណ្ដែតទឹកគឺមិនបានរៀបរយហើយពុំមានការទទួលខុសត្រូវច្បាស់លាស់ដែលអាចធ្វើឲ្យប្រជាពលរដ្ឋរស់នៅលើទឹកទាំងនោះទទួលយកបានទេដាក់កំណត់ពេលវេលាលឿនពេកມັນផ្ដល់ឱកាសឲ្យគាត់បានរៀបចំឲ្យបានស្រួលបួលក្នុងការបំលាស់ទីហើយការផ្ដល់គាត់ត្រឡប់ទៅវិញជាធម្មតាកម្ពុជាយើងគឺផ្ដល់សេចក្ដីបានទៅលើកតិកាសញ្ញាសិទ្ធិមនុស្សជាច្រើនអញ្ចឹងយើងធ្វើអ្វីៗយើងគប្បីពិនិត្យមើលថាតើការអនុវត្តនៅបទបញ្ជាណាមួយឬក៏ការចេញនៅវិធានការរដ្ឋបាលណាមួយយើងត្រូវគិតថាតើអ្វីទាំងអស់ហ្នឹងធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិសេរីភាពរបស់ពួកគាត់ដោយរបៀបម៉េចជីវភាពរបស់ពួកគាត់ដោយរបៀបតែពីនេះមើលបញ្ហានឹងក៏ប៉ុន្តែអ្វីដែលមានការអនុវត្តកន្លងមកហ្នឹងយើងយល់ថានៅមានបញ្ហាខ្វះចន្លោះនៅឡើយកាលពីខែមិថុនាកន្លងទៅអាជ្ញាធររាជធានីភ្នំពេញនិងខេត្តកណ្ដាលបានចាត់វិធានការឲ្យអ្នករស់នៅតាមផ្ទះបណ្ដាទឹកបាយចិញ្ចឹមត្រីនិងទូនិស័តជាច្រើនរុះរើសំណងរបស់ខ្លួនចេញដែលអ្នកទៅនោះភ្នាក់ងារចរានជាជនជាវៀតណាម
បន្តមកជនជាតិវៀតណាមមួយចំនួនដែលរស់នៅខុសច្បាប់នៅកម្ពុជាបានផ្លាស់ទីពីក្រុងភ្នំពេញទៅកាន់ប្រទេសវៀតណាមតាមដងទន្លេមេគង្គក៏ប៉ុន្តែអាជ្ញាធរវៀតណាមពុំអនុញ្ញាតឲ្យពួកគេចូលប្រទេសវៀតណាមវិញទេក្រុមហេតុផលទប់ស្កាត់ជំងឺ COVID-19 ករណីនេះបានធ្វើជនជាតិវៀតណាមជាប់គាំងនៅតំបន់ព្រំដែនកម្ពុជាវៀតណាមនៅក្នុងភូមិសាស្ត្រខេត្តកណ្ដាលអរិយាពេលជាច្រើនខែហើយជួបបញ្ហាលំបាកក្នុងជីវភាពរស់នៅលោកសង្សានករណីយល់ថាក្តីកង្វល់ទាំងឡាយរបស់អ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិគួរត្រូវបានរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលវៀតណាមពិនិត្យនិងពិចារណាទទួលយកដើម្បីដោះស្រាយបញ្ហាបរិវត្តរស់នៅទីនោះឲ្យស្របតាមយន្តការច្បាប់អន្តរជាតិខ្ញុំសនចារថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងកញ្ញាជាទីមេត្រីចារឿងដាច់ដេឡៃមួយទៀតប្រធានរដ្ឋសភាលោកហេងសំរិនបានតែងតាំងរដ្ឋលេខាធិការក្រសួងយុតិធម៌លោកកឹមសន្តិភាពជានាយខុទ្ទកាល័យលោកជាមជីបអនុប្រធានទី1សភាដែលជាឪពុកក្មេកមុខតំណែងថ្មីរបស់លោកកឹមសន្តិភាពនេះគឺបន្ថែមលើការងារបច្ចុប្បន្នជារដ្ឋលេខាធិការក្រសួងយុតិធម៌ក្រៅពីនេះក៏មានការតែងតាំងនាយករង3រូបផងដែរលោកកឹមសន្តិភាពត្រូវបានពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីចោទប្រកាន់ថាលោកធ្លាប់បានដឹកនាំមន្ត្រីគណៈបកកណ្ដាលអំណាចទៅបំបែកបំបាក់សាមគ្គីភាពរបស់ខ្មែរនិងគំរាមកំហែងខ្មែរណាដែលមាននិន្នាការគណបកប្រឆាំងលោកជាមជីបត្រូវបានសភាបោះឆ្នោតជ្រើសតាំងជាអនុប្រធានទី1រដ្ឋសភាកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021នេះមុននេះចាដើម្បីជំនួសលោកងួនញ៉លដែលបានទទួលមរណភាពរដ្ឋាភិបាលលោកហ៊ុនសែនរងការរិះគន់ជាបន្តបន្ទាប់ថាតែងតាំងក្រុមគ្រួសារនិងកូនកូនរបស់មន្ត្រីក្រាក់ក្រាក់ឲ្យកាន់តំណែងខ្ពស់ខ្ពស់ក្នុងជួររដ្ឋាភិបាលនិងសភាជាតិជាដើមចាលោកនាងជាទីមេត្រីចាតកតងទៅនឹងរឿងនេះឥឡូវនេះយើងក៏មានសម្ភាសបន្ថែមមួយទៀតចាជាមួយតំណាងរាជនៃគណៈបកសង្គ្រោះជាតិគឺអៃដាំអ៊ុំសំអានដែលលោកនឹងចូលមកជជែកជាមួយយើងតាមប្រព័ន្ធវីដេអូ Skype ជំរាបសួរអៃដាំចាបាទជំរាបសួរបាទអ្នកស្រីចាសុខសប្បាយអៃដាំចាបាទសុខសប្បាយចាអរគុណច្រើនអៃដាំអ៊ុំសំអានពេលនេះនៅរដ្ឋអៃដាំហ្នឹងគឺថាព្រលឹមស្រាងស្រាងមែនតែនហើយអញ្ជើញមកចូលរួមជាមួយយើងហ្នឹងបន្ថែមពីលើអ្វីដែលជាសេចក្តីរាយការណ៍ដែលនាងខ្ញុំបានជម្រាបជូនលោករនាមមុននេះបន្តិចហ្នឹងចាគឺការតែងតាំងកូនប្រសារបស់លោកជាមជីបគឺលោកកឹមសន្តិភាពនឹងជានាយខុទ្ទកាល័យចាហើយតកតងនឹងបញ្ហានេះជាបឋមចង់ឲ្យលោកអៃដាំអ៊ុំសំអានបានធ្វើការចាប់អារម្មណ៍មុនសិនថាតើលោកយល់ឃើញយ៉ាងម៉េចដែរពេលដែលទទួលបានព័ត៌មានបែបនេះចា៎បាទជារឿងហួសចិត្តថារឿងហ្នឹងដូចតែមានតែមួយនៅលើលោកហ្នឹងមិនដែលពុកជាពុកក្មេងហ្នឹងជាអនុប្រធានទី1រដ្ឋសភាហើយកូនប្រសាហ្នឹងជានាយកខុទ្ទកាល័យទៅវិញហ្នឹងដូចថាកម្ពុជាដូចខ្វះទុនធានមនុស្សខ្វះអ្នកដែលមានសមត្ថភាពហ៎ហើយបើតាមច្បាប់សហលេខាធិការមន្ត្រីរាជការស៊ីវិលនៃប្រជាជាតិកម្ពុជាគឺគេចែងអំពីការជ្រើសរើសមន្ត្រីរាជការហ្នឹងដោយស្មារតីនិងសមត្ថភាពដូច្នេះវាត្រូវមានការជ្រើសរើសដោយការប្រកួតប្រជែងអញ្ចឹងណាដោយការសិទ្ធិដោយការវាតម្លៃត្រឹមត្រូវក៏ប៉ុន្តែនៅកម្ពុជាយើងដឹងហើយដែលដឹកនាំដោយលោកហ៊ុនសែនហ្នឹងគឺដឹកនាំដោយបកពួកនិយមក្រុមគូសានិយមហ្នឹងយើងឃើញអញ្ចឹងគ្រប់ក្រសួងគ្រប់ស្ថាប័នយើងមើលនៅខាងក្រសួងធម្មពលរ៉ែធម្មពលហ្នឹងបាទលោកសុយសែនតែងតាំងកូនរបស់គាត់ជារដ្ឋលេខាធិការហ៎មើលលោកអង្គជាងហៅបើជាអង្គភាពប្រឆាំងអំពើពុករលួយហ្នឹងផងដែរគាត់តែងតាំងកូនរបស់គាត់ទាំងពីរហ្នឹងជាជំនួយការស្មើនឹងឋានៈស្មើនឹងរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអញ្ចឹងទៅហ៎ហើយយើងមើលក្នុងស្ថាប័នរដ្ឋហ្នឹងកូនអ្នកធំអ្នកធំហ្នឹងគឺកាន់តំណែងច្រើនមែនទែនហើយកាន់តំណែងធំធំទៀតដោយលោកសៃសំអល់គាត់ជារដ្ឋមន្ត្រីក្រសួងបរិស្ថានជាកូនរបស់លោកសៃឈុំហើយមើលច្បាយខេតសៀមរាបលោកទាសីហាកូនលោកពាបាញ់មើលអភិបាលខេតត្បូងឃ្មុំក៏ជាកូនបង្កើតរបស់លោកជាមយាបជាដើមអាហ្នឹងយើងឃើញថាដូចថាឥឡូវនេះគឺថាមើលមិននៅក្នុងគណៈបព្វជិជនហ្នឹងមិនមានជាយុវជនបន្តវេនទេជាតំពាំងស្នងរស័យទេមិនមានប៉ុន្តែជាយុវជនបន្តពូជទៅវិញមានថាដល់ពូជរបស់គេបានអាចឡើងធ្វើជាធំបានណាឡើងធំបានណាអញ្ចឹងដូចគាត់ធ្វើឲ្យកូនខ្មែរយើងតែខំរៀនសូត្រខំសិក្សាដែលមានសមត្ថភាពដែរនោះมันអាចទៅកាន់កិច្ចការរដ្ឋការតំណែងធំបានដើម្បីដឹកនាំប្រទេសជាតិបានក្នុងការសម្រេចចិត្តណាហើយយើងមើលនៅអាមេរិកនេះយើងមើលនៅអាមេរិកនេះគេមានច្បាប់របស់គេដើម្បីហាមឃាត់មិនឲ្យយកសាច់ញាតិមកកាន់តំណែងធំនៅក្នុងរដ្ឋាភិបាលបានណាក៏ប៉ុន្តែលោកសុខសាន្តថាចិត្តលោកណាត្រាំតែងតាំងកូនរបស់គាត់នឹង
កូនប្រសាអីហ្នឹងក្នុងសេតាពីមានអាហ្នឹងគេតែងតាំងក្រន្ទាតំណែងទីប្រឹក្សាដែលអត់មានក្នុងការមានទូរនីតិក្នុងការសម្រេចចិត្តទេតំណែងសម្រេចចិត្តដូច្នេះតំណែងដែលមានការសម្រេចចិត្តគឺមិនអាចតែងតាំងបានទេក្នុងរដ្ឋរដ្ឋាភិបាលរបស់អាមេរិកគេមានច្បាប់របស់គេចែកអញ្ចឹងដល់កម្ពុជាយើងអត់ទាន់មានច្បាប់ហ្នឹងទេអត់ទាន់មានច្បាប់ដើម្បីហាមឃាត់មិនឲ្យតែងតាំងក្រុមគូសានៅក្នុងសិរសាច់ញាតនៅក្នុងក្រសួងនៅក្នុងស្ថាប័នរដ្ឋហ្នឹងណាយើងរដ្ឋាភិបាលគួរតែរៀបចំសាស្ត្រាគួរតែរៀបចំនៅច្បាប់មួយដើម្បីហាមឃាត់កុំឲ្យតែងតាំងសាច់ញាតឬក៏បងប្អូនអីនៅក្នុងក្រសួងនៅស្ថាប័នតែមួយអញ្ចឹងហ្នឹងវាធ្វើឲ្យបកភាពអយុត្តិធម៌សំកាត់ប្រសាសន៍ឯដំតិចដោយសារឯដំមានប្រសាសន៍ថាការតែងតាំងជាលក្ខណៈតវងតកូលដើម្បីតែងតាំងជាសាច់ញាតអីចឹងតើវាមានជាប់ពាក់ព័ន្ធអីទៅនឹងអំពើពុករលួយឬក៏មានភាពអវិជ្ជមានយ៉ាងម៉េចទៅដល់ស្ថាប័នរដ្ឋសភាយ៉ាងដឹងហើយជាស្ថាប័នដែលធ្វើការសម្រេចចិត្តដូចឯដំមានប្រសាសន៍ចឹងជាស្ថាប័នជាតិមួយហើយមានការតែងតាំងមានការរៀបចំច្បាប់អីផ្សេងៗសម្រាប់ប្រទេសជាតិតើវាមានផលប៉ះពាល់ជាអវិជ្ជមានយ៉ាងម៉េចទៅប្រសិនបើមានការតែងតាំងអីរបៀបដូចនេះនឹងចា៎ការតែងតាំងកូនប្រសាខ្លួនឯងជានាយកគរកលាអីចឹងវាធ្វើឲ្យមានអំពើអយុត្តិធម៌ក្នុងការជ្រើសរើសមន្ត្រីរាជការកាន់តំណែងហ្នឹងទី1ទី2វាបង្កនៅភាពអំពើពុករលួយនៅបង្កនៅអំពើពុករលួយនៅក្នុងស្ថាប័នហ្នឹងហើយបពុនិយមនៅក្នុងស្ថាប័នហ្នឹងអាហ្នឹងអត់មានតម្លាភាពក្នុងការដឹកនាំអាហ្នឹងយើងឃើញអញ្ចឹងដូចក្រសួងលោកចោមបិសិទ្ធពីមុនអញ្ចឹងលោកហ៊ុនសែនក៏ធ្លាប់ពីគាត់ដែរថាដាក់បពុរបស់គាត់ប្រពន្ធកូនរបស់គាត់ហ្នឹងជានាយកគាត់កាឡៃហើយកូនអីអញ្ចឹងជាអីកាន់លុយកាន់រាជវត្ថុអីរាជយើងអីអញ្ចឹងណាហ្នឹងយើងឃើញថាបពុរបស់គាត់ហ្នឹងដាក់ក្នុងក្រសួងហ្នឹងអាហ្នឹងយើងឃើញកន្លងមកហើយប៉ុន្តែយើងទៅរីគុណយ៉ាងម៉េចលោកហ៊ុនសែនក៏តែងតាំងកូនរបស់គាត់ធំធំដែរណាលោកហ៊ុនម៉ាណែតកាន់ជាមេមគាជាការកងតបជើងគោកហើយលោកហ៊ុនម៉ាណីជាប្រធានគណៈកម្មការរដ្ឋសភាលោកហ៊ុនមនិតកាយ3នៅក្រសួងការពារជាតិអីកូនប្រសាគាត់លោកឌីមជាអីជាស្នងការរងអគ្គស្នងការរងនគរបាលជាតិអីហ្នឹងគឺឃើញចាស់ស្រែអញ្ចឹងហើយលោកខាន់សឿវឿនជាកូនដែលក្មួយប្រសាលោកហ៊ុនសែនកាន់មេប៉ូលីសអញ្ចឹងណាដូច្នេះគាត់មិនអាចបន្ទោសគេបានទេព្រោះគាត់បពុរយមដែរតែងតាំងកូនសាត់ធំធំដែរហ្នឹងយើងឃើញអញ្ចឹងបើកាលណាយើងតែងតាំងកូនបកើតឬសាច់ញាតិរបស់ខ្លួននៅក្នុងក្រសួងស្ថាប័នតែមួយឬក៏ក្នុងស្ថាប័នរបស់ហ្នឹងគឺធ្វើឲ្យមានបពុរយមអំពើពុករលួយនៅក្នុងការដឹកនាំប្រទេសជាតិហើយធ្វើឲ្យយុវជនដែលគាត់ជាទំពាំងស្នងសរសៃជាអ្នកបន្តពេលនោះអត់មានឱកាសដើម្បីទៅកាន់តំណែងទាំងអស់ហ្នឹងទៅទោះបីគេមានសមត្ថភាពឬខំរៀនទៅដល់ក្រៅប្រទេសក៏ដោយបាទចាអៃដាមបានដឹងហើយដោយអៃដាមលើកជាឧទាហរណ៍ហ្នឹងថាមានកូនអៃដាមអោមយន្តៀងអីខាងគណៈកម្មការអង្គភាពប្រជាងពើពុកលួយសំទោសជាអង្គភាពប្រជាងពើពុកលួយប៉ុន្តែកន្លងមកគាត់ធ្លាប់បានបកស្រាយដែរថាកូនគាត់មានសមត្ថភាពនៅក្នុងការធ្វើការដោយករណីលោកគឹមសន្តិភាពនេះអញ្ចឹងបើសិនជាមានការលើកឡើងថាកូននោះមានសមត្ថភាពគាត់មានសមត្ថភាពនៅក្នុងការបំពេញការងារតើនៅតែមានជាប់ពាក់ព័ន្ធទៅនឹងផលដំណោះផលប្រយោជន៍អីដែរទេនៅក្នុងស្ថាប័នតែមួយដែលមានឪពុកផងកូនផងឬក៏ជាសាច់ញាតិក្រុមគ្រួសារនឹងចា៎កូនក៏អាចរៀនបានខ្ពង់ខ្ពស់មានសមត្ថភាពក៏ប៉ុន្តែត្រូវឲ្យមានការប្រកួតប្រជែងដោយមានការជ្រើសរើសមន្ត្រីការដល់ការប្រកួតប្រជែងដោយសមត្ថភាពឲ្យគេមានដាក់ពាក្យមកប្រាប់ពីប្រកួតប្រជែងជ្រើសរើសដោយតម្លាភាពដោយសមត្ថភាពដោយសមត្ថភាពគ្នាអានឹងបានប៉ុន្តែកន្លងមកក៏តែងតែលើកដែរថាមានការប្រកួតប្រជែងអីសមត្ថភាពអីមានការប្រឡងមានការអីអញ្ចឹងណាចាដាក់ឲ្យប្រកួតប្រជែងហ្នឹងក៏ប៉ុន្តែដល់ការសម្រេចហ្នឹងគឺសម្រេចទៅលើមេដឹកនាំដែរហ្នឹងគាត់សម្រេចយកទៅក្រុមគូសាគាត់ប៉ះពួរគាត់ទៅធ្វើឲ្យល្អមើលដូចជាឆាឡខោនអញ្ចឹងមិនមានជិះរៀជិះរឿងហ្នឹងដោយការប្រកួតប្រជែងដោយស្មារតីភាពគ្នាដោយអនុវត្តអនុលោមទៅតាមច្បាប់សារលក្ខណៈមន្ត្រីឯកការស៊ីវិលដែលទេតម្រូវឲ្យជឿរើសដោយសមត្ថភាពដោយសមត្ថភាពព្រះណាអានេះយើងឃើញជាក់ស្ដែងអញ្ចឹងហើយសូម្បីយើងមើលការសាងសង់រដ្ឋភិបាលកន្លងមកក៏ឃើញដែរជាលោកជាមជាមនឹងជឿរើសក្រុមហ៊ុនឲ្យមានការដេញថ្លៃយ៉ាងដែរដេញថ្លៃសាងសង់រដ្ឋភិបាលប៉ុន្តែចុងក្រោយគាត់យកកូនប្រសាគាត់ធ្វើសាងសង់រដ្ឋភិបាលអញ្ចឹងអានេះវាអត់មានតម្លាភាពទេអាស្រ័យលើពួកគាត់សម្រេចតែ
សម្រាប់នោះគឺមិនសម្រាប់ដោយយុទ្ធធរទៀតដោយអយុទ្ធធរហ្នឹងគេឃើញជាក់ស្ដែងអញ្ចឹងណាចាអៃដាំអរគុណច្រើនឥឡូវងាកមករឿងស្ថានភាពយើងដឹងហើយថាលោកគឹមសន្តិភាពនេះកន្លងមកគឺខាងខ្មែរសហគមន៍ខ្មែរនៅជាពិសេសគឺនៅខាងប្រទេសអូស្ត្រាលីហ្នឹងតែម្ដងដែលតែងតែលើកឡើងថាគាត់ហ្នឹងគឺជាក្រុមមនុស្សដែលដឹកនាំសំខាន់នៅក្នុងការទៅដល់ក៏ធ្វើឲ្យខ្មែរនៅក្រៅប្រទេសនឹងមានការបែកបាក់សាមគ្គីទៅបំបែកបំផាក់ខ្មែរហើយបញ្ហានេះគឺធ្វើឲ្យសហគមន៍ខ្មែរនៅក្រៅប្រទេសជាពិសេសនៅអូស្ត្រាលីនៅអីហ្នឹងគឺមិនពេញចិត្តទេតើអៃដាំមើលឃើញចំណុចវិជ្ជមានឬក៏អវិជ្ជមានយ៉ាងម៉េចទៅដល់បញ្ហានេះចាដែលតួអង្គគាត់ឥឡូវនេះក៏ខ្លាយទៅជាខុទ្ទកាល័យដឹកនាំរដ្ឋសភាជាតិអីទៅទៀតតើមានការរិះគន់បែបនេះគួរតែយ៉ាងម៉េចទៅវិញទៅអៃដាំចាមែនគាត់ទៅបំបែកបាក់បំបីបំបាក់ខ្មែរយើងនៅប្រទេសអូស្ត្រាលីហ្នឹងឲ្យសហគមន៍ខ្មែរហ្នឹងមានការស្អប់ខ្ពើមគ្នាទៅបង្កើតសាខាគណៈបព្វជិជននៅក្រៅប្រទេសហ្នឹងហើយខ្មែរយើងនៅក្រៅប្រទេសភាគច្រើនគេមិនគ្រប់គ្រងគណៈបព្វជិជនឯប៉ុន្តែខ្លះឃើញផលប្រយោជន៍ដោយតាមរយៈការរុស្ស៊ីឬក៏អ្នកខ្លះនិស្សិតអីគាត់ប្រជាពេញចិត្តឯងក៏ប៉ុន្តែដោយសារគាត់បានអាហារូបករណ៍តាមរយៈរដ្ឋាភិបាលហ្នឹងមករៀននៅអូស្ត្រាលីឯជាដើមមិនចេះតែគ្រប់គ្រងណាខ្មែរយើងនៅអូស្ត្រាលីក៏គេមិនពេញចិត្តដែរចំពោះដែលលោកគឹមសន្តិភាពហើយនឹងខាងផ្នែកនាំគណៈបព្វជិជនយុវជនគណៈបព្វជិជនមួយចំនួនហ្នឹងទៅបង្កើតគណៈបកនៅប្រទេសអូស្ត្រាលីហ្នឹងហើយបំបីបបាក់សាមគ្គីភាពក្នុងចំណោមខ្មែរយើងឲ្យមានការរើសអើងគ្នាមានការស្អប់ខ្ពើមគ្នាហ្នឹងយើងឃើញអញ្ចឹងហើយប្រទេសជ្រៃតៃគេមិនចង់ឲ្យគណៈបកដែលជាគណៈបកផ្ដាច់ការគណៈបកកុម្មុយនីសដោយគណៈបកប្រជាជនហ្នឹងទៅជន់ទឹកដីរបស់គេហ្នឹងយើងដូចនៅអូស្ត្រាលីក៏ដោយដូចនៅអាមេរិកនៅប្រទេសអឺរ៉ុបជាដើមហ៎បាទចាអៃដាំមួយវិញទៀតតកតងទៅនឹងការងារនៅក្នុងរដ្ឋសភាដែលអៃដាំធ្លាប់ធ្វើការមានបទពិសោធន៍នៅក្នុងរដ្ឋសភាជាតំណាងរាស្ត្រមួយរូបនៃគណៈបកសង្គ្រោះជាតិនឹងតើអៃដាំមើលឃើញថាមានចំណុចបុគ្គលបែបណាទៅគួរតែមានតួនាទីអីបែបនេះហើយថាតើមានចំណុចកែលម្អឬក៏អៃដាំដែលធ្លាប់ធ្វើការនៅហ្នឹងមានអ្វីដែលចង់មានជាសារអ្វីដែលចង់ឲ្យមានការកែតម្រង់ឲ្យស្ថាប័នជាតិមួយនេះបានដំណើរការទៅបានល្អដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋនិងប្រទេសជាតិបាទដើម្បីឲ្យស្ថាប័នរដ្ឋសភាហ្នឹងដំណើរការល្អដោយមិនប្រកាន់បពុនិយមអាហ្នឹងក្រុមគូសានិយមអីអាហ្នឹងដល់យើងធ្វើម៉េចអនុវត្តទៅតាមសហលក្ខណកៈតាមទីស្ការស៊ីវិលនៃប្រជាជាតិកម្ពុជាក្នុងការជ្រើសរើសបុគ្គលិកឬមន្ត្រីស្ការនៅក្នុងស្ថាប័នកម្ពុជារបស់ជាតិហ្នឹងក្នុងរដ្ឋសភាហ្នឹងក៏ប៉ុន្តែយើងឃើញកន្លងមកនេះគឺមានការតែងតាំងហ្នឹងសិតតែកូនប្រសាខ្ញុំសូមមិនលើកឈ្មោះទៅចាស់ណាព្រោះពួកគាត់ហ្នឹងធ្លាប់ជាខ្ញុំស្គាល់ច្បាស់ធ្លាប់ធ្វើការនៅរដ្ឋាភិបាលហើយធ្លាប់ជាអតីតជាមិត្តភក្តិផងដែរពួកគាត់ហ្នឹងគឺថាសិតជាកូនប្រសាបពុរយមមានទៀតហើយមានមតិឆ្កែក្នុងរដ្ឋាភិបាលគេធ្លាប់ឲ្យពីការឯកសារដែលប្រកាន់បពួកឬអំពើពុករលួយនៅក្នុងរដ្ឋសភាមកខ្ញុំដែរក៏ខ្ញុំនៅជាតំណាងនេះណាដោយសារគាត់ជឿចាប់ដែរគាត់ធ្វើការនៅក្នុងរដ្ឋសភាហ្នឹងយូរហើយក៏ប៉ុន្តែអត់បានឡើងឋានៈឬតួនាទីអីបានក្រុមគូសាគេបពួកគេកូនចៅរបស់គេហ្នឹងសាច់ញាតិរបស់គេហ្នឹងដល់គាត់នៅតែឋានៈតូចដដែលហើយគាត់មានតួនាទីអីក្នុងហ្នឹងក្នុងការសម្រេចចិត្តដឹកក្នុងការដឹកនាំនៃស្ថាប័ននៅក្នុងរដ្ឋសភាហ្នឹងហ្នឹងយើងឃើញជាក់ស្ដែងយ៉ាងឯងហើយមានអំពើពុករលួយជាច្រើននៅក្នុងស្ថាប័នសភាដែលលោកស៊ុនឆៃក៏ធ្លាប់បានលើកកន្លងមកដែរនៅក្នុងរដ្ឋសភាហ្នឹងទិញម៉ាស៊ីន printer សិតរាប់ម៉ឺនដុល្លារទូជាតិហ្នឹងសិតរាប់ម៉ឺនដុល្លារសំទុះដល់ទូជាតិហ្នឹងសិតរាប់ម៉ឺនដុល្លារហើយយើងឃើញអញ្ចឹងហើយទិញឡានហ្នឹងក៏ដែលឲ្យប្រធានគណៈកម្មការសភាហ្នឹងក៏តម្លៃនោះដោយថាខុសទីផ្សារផងដែរហ្នឹងខ្ញុំឃើញជាក់ស្ដែងអញ្ចឹងមានអំពើពុករលួយច្រើនមែនទែនហើយបពុនិយមច្រើនមែនទែននៅក្នុងស្ថាប័នសភាហ្នឹងបើសិនជាយើងគ្មានសាច់ញាតិបងប្អូនបពុនៅក្នុងហ្នឹងទេគឺមិនអាចឡើងទូតនីតិនឹងឋានៈបានទេអញ្ចឹងមានអ្នកជួយចាប់ច្រើននៅក្នុងធ្វើការរដ្ឋសភាដែលពួកគាត់បានប្រាប់ខ្ញុំនៅពេលដែលខ្ញុំធ្វើដំណើរនេះនៅប្រជាជាតិកម្ពុជាចាអញ្ចឹងអៃដាំមានប្រសាសន៍នឹងថាតើបុគ្គលបែបណាទៅដែលគួរតែនៅក្នុងតំណែងជាខុទ្ទកាល័យនៃខុទ្ទកាល័យអីនេះនឹងចា
អាយដាមចំពោះអាយដាមដែលធ្លាប់ធ្វើការនឹងអាយដាមចង់បានជាបុគ្គលរបៀបម៉េចទៅវិញចា៎បាទបុគ្គលដែលធ្វើការនោះគឺគួរជាបុគ្គលមិនមានជាសាច់ញាតិឬកូនប្រសាអញ្ចឹងឬបងប្អូនអញ្ចឹងគួរតែអ្នកផ្សេងដែលមិនចប់សាច់ញាតិហើយដែលមានសមត្ថភាពក្នុងការដឹកនាំហើយមានចំណេះដឹងខ្ពស់ខ្ពស់ដើម្បីដឹកនាំកិច្ចការហ្នឹងអាហ្នឹងมันធ្វើការទៅមានតម្លាភាពហើយនឹងមិនមានភាពអយុត្តិធម៌ក្នុងការដឹកនាំអត់មានអំពើពុករលួយអត់មានបកពុនិយមនៅក្នុងការដឹកនាំណាអានឹងដូចឲ្យជ្រើសរើសហ្នឹងជ្រើសរើសទៅតាមច្បាប់សារលក្ខណៈកៈមន្ត្រីរាជការស៊ីវិលនៃប្រជាជាតិកម្ពុជាទៅគឺមានថាជ្រើសរើសដោយសមត្ថភាពគ្នាដោយសមត្ថភាពអាហ្នឹងដោយការប្រគល់វិជ្ជាដោយការបង្ហោះប្រគល់វិជ្ជាអាហ្នឹងมันអាចជ្រើសរើសបានម្នាក់ដែលស្អាតស្អំដែលមិនប្រកាន់បព្វពួកអាហ្នឹងបើសិនជាដាក់ជាបងប្អូនខ្លួនឯងហ្នឹងគឺប្រកាន់បព្វពួកគេថាខ្មែរយើងថាអាហ្នឹងទ្រពមូលហ្មងណាអាហ្នឹងបាត់បែកទ្រពហ្នឹងមានថាបើសិនជាអោជាអនុប្រធានទី1រដ្ឋសភាឲ្យកូននាយកខុនកាឡៃចង់កាប់កេងលុយសភាចាយខុសក្នុងការប្រព្រឹត្តអំពើពុករលួយយ៉ាងម៉េចក៏បានដែរណាយើងឃើញចាស់ឡើងកន្លងមកនៅក្នុងស្ថាប័នរដ្ឋគឺកើតមានច្រើនណាបាទចាអរគុណច្រើនអាយដាមអ៊ំសំអានដែលអាយដាមបានចំណាយពេលមានតម្លៃចូលរួមផ្ដល់សម្ភារឲ្យវិទ្យុអេស៊ីសេរីនៅពេលនេះចាសូមជំរាបលានិងជូនពរអាយដាមសុខសប្បាយចាអរគុណចាបាទសូមអរគុណសូមជំរាបលានៅថ្ងៃកញ្ញាប្រិយមិត្តអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាងងាកមករឿងការរីករាលដាលនៃជំងឺ Covid-19 វិញករណីស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ជាង 2,900 អ្នកហើយក្រោយពីអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់នៅក្នុងនោះ4អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ចាចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន26អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី27ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 ប្រមាណ 120,000 អ្នកក្នុងនោះមានអ្នកជាសះស្បើយជាង 110,000 អ្នកចាក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី26ខែវិច្ឆិកាម្សិលមិញនេះគឺរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លានអ្នកសម្រាប់ដូសទី1និងជាង9លាន700,000អ្នកសម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់ចាប់ទន្ទឹមនឹងគ្នានេះក្រសួងសុខាភិបាលអំពាវនាវដល់ប្រជាពលរដ្ឋឲ្យបន្តប្រុងប្រយ័ត្ននិងរក្សាសុខភាពព្រមទាំងរាយការណ៍ទៅអាជ្ញាធរឬគ្រូពេទ្យនៅពេលមានករណីសង្ស័យណាមួយស្របទៅតាមអង្គការសុខភាពពិភពលោក WHO បានរកឃើញវីរុស COVID-19 បំលែងខ្លួនថ្មីមួយប្រភេទទៀតឈ្មោះអូមីក្រុងចាតកតងទៅនឹងមេរោគថ្មីដែលទើបរកឃើញនេះក្រសួងសុខាភិបាលក៏បានប្រកាសពីវិធានការបន្ថែមដើម្បីការពារនិងទប់ស្កាត់ឱ្យបានទាន់ពេលវេលាចាវិធានការទាំងនោះរួមមានបន្តអនុវត្តវិធានការសុខភាពសាធារណៈនិងសង្គមដូចជាពាក់ម៉ាស់លាងសម្អាតដៃញឹកញាប់រក្សាគម្លាតសុវត្ថិភាពបុគ្គលនិងកែលម្អខ្យល់ចេញចូលនៅក្នុងទីលានផ្ទះទីធ្លាផ្ទះសម្បែងនិងកន្លែងធ្វើការនិងទីតាំងប្រកបរបររកទទួលទានផ្សេងៗជាដើមចាលើសពីនេះត្រូវរាយការណ៍ទៅអាជ្ញាធរមូលដ្ឋានឬគ្រូពេទ្យប្រសិនបើមានករណីសង្ស័យណាមួយនៃរោគសញ្ញាត្រូវនៅដាច់ដោយឡែកកុំឲ្យមានការចម្លងបន្តទៅសមាជិកក្រុមគ្រួសារផ្សេងទៀតគណៈរងចាំការវិភាគដើម្បីរកវីរុសបំផ្លែងថ្មីនេះចាប់បន្ថែមពីនេះប្រជាពលរដ្ឋត្រូវទៅទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ឲ្យបានគ្រប់គ្នាជាពិសេសជនដែលងាយរងគ្រោះនិងបង្កើនការយកចិត្តទុកដាក់បន្ថែមទៀតដោយចូលរួមតាមដាននិងអនុវត្តវិធានការការពារនិងស្វែងរកការព្យាបាលឲ្យបានទាន់ពេលវេលាចូលនាងជាទីមេត្រីចាតតងទៅនឹងការបូកសរុបនៅពីខាងកោជបតតងទៅនឹងការចោះឈ្មោះបោះឆ្នោតឯនេះវិញគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានឲ្យដឹងថាពលរដ្ឋបានទៅចោះឈ្មោះនិងចោះបញ្ជីឈ្មោះបោះឆ្នោតថ្មីនឹងមានចំនួនជាង420,000នាក់សម្រាប់រយៈពេល43ថ្ងៃនៃការពិនិត្យបញ្ជីឈ្មោះនិងចោះឈ្មោះបោះឆ្នោតឆ្នាំ2021គិតត្រឹមថ្ងៃទី26ខែវិច្ឆិកាចាសសេចក្តីប្រកាសព័ត៌មាន
បស់កោជបនៅថ្ងៃទី27ខែវិច្ឆិកានេះឲ្យដឹងថាក្នុងរយៈពេល43ថ្ងៃនេះកោជបបានលុបឈ្មោះអ្នកបោះឆ្នោតចេញពីបញ្ជីបោះឆ្នោតសរុបមានចំនួនជាង 200,000 នាក់ដែលអ្នកដែលបានកែតម្រូវទិន្នន័យមានជាង 170,000 នាក់និងអ្នកដែលបានផ្ទេរទីលំនៅមានជាង 130,000 នាក់កោជបក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋទៅពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតនៅតាមការិយាល័យចុះឈ្មោះបោះឆ្នោតដែលបច្ចុប្បន្នមានទីតាំងនៅតាមសាលាឃុំសង្កាត់ក្នុងបញ្ជីបោះឆ្នោតចុងក្រោយប្រសិនបើមានកំហុសឆ្គងសម័យខ្លួនត្រូវស្នើសុំកែតម្រូវតាមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលនឹងត្រូវប្រើក្នុងពេលបោះឆ្នោតចាក់កោជបបានប៉ាន់ប្រមាណថាអ្នកចុះឈ្មោះបោះឆ្នោតថ្មីសម្រាប់ឆ្នាំ2021មានចំនួនជាង 1,600,000 នាក់ក៏ប៉ុន្តែពលរដ្ឋដែលគ្រប់អាយុមានសិទ្ធិបោះឆ្នោតបានចុះឈ្មោះបោះឆ្នោតមានចំនួនជាង 420,000 នាក់ចំណែកការិយាល័យបោះឆ្នោតវិញមានចំនួនជាង 23,000 ការិយាល័យក្រុមអង្គការសង្គមស៊ីវិលអំពាវនាវឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាទោះបីជាមិនទាន់មានគណៈបកណាមួយដែលខ្លួនពេញចិត្តក៏ដោយពីព្រោះការចុះឈ្មោះបោះឆ្នោតនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី30ខែវិច្ឆិកាខាងមុខនេះចូលនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីជាការគោរពសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនឹងការចូលរួមក្នុងសកម្មភាពនយោបាយដោយស្មើភាពគ្នាគឺជាប្រធានបទមួយសំខាន់ក្នុងចំណោមប្រធានបទផ្សេងៗទៀតដែលត្រូវបានលើកយកមកជជែកនៅក្នុងកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបឬអាស៊ឹមកាលពីថ្ងៃរយៈពេល2ថ្ងៃគឺកាលពីថ្ងៃទី15ដល់ថ្ងៃទី26ខែវិច្ឆិកានោះកម្ពុជាជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលនេះចាក្រុមអ្នកវិភាគអះអាងថាសហភាពអឺរ៉ុបនឹងមិនបន្ធូរដៃឲ្យកម្ពុជាដែលកំពុងដឹកនាំប្រទេសបែបជិះសេះលែងដៃតទៅទៀតជាទេចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅព្រឹកស្អែកចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាការផ្សាយរបស់យើងនៅពេលនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំខែសុណ